ទៅខ្លាំងចូលមកបាទខ្ញុំមានកំភ្លើងបាទអត់អន់មកនេះណាគេខ្លាំងចូលមកអីហ៎ចំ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 អីអីអីខ្លាំងមែនខ្លាំងមែនអីអត់អន់ទេណាប្រូណែណែណែស្អីចាំយោទៀតទៅបាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាជាងធ្វើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like KM ដងទៅនៅក្នុង Game ថ្មីរបស់ខ្មែររបស់យើងហ្នឹងហើយអូខេដល់កុំអោយខាតពេលយូរតោះយើងទៅលេងតែម្ដងហើយនៅថ្ងៃនេះបើសិនជាចង់ download game នោះមកលេងកុំភ្លេចជួយក្រោម description គឺខ្ញុំនឹងបិទដាក់ link ក្នុងការ download អញ្ចឹងអូខេគឺថាឥឡូវយើងរួមចាំអីអូមកដល់មកដល់គឺថាកំពុងតែរៀបចំការប្រកួតនៅថ្ងៃនេះបើសិនជាចូលចិត្តកុំភ្លេចជួយចុច Like ម្នាក់មួយមកអូមានគ្នានៅខាងលើមួយទៀតហើយយើងនៅខាងក្រោមបាទអាយ៉ារឹងមិនមកទេឥឡូវយើងដឹងតែម្នាក់នោះនៅលើឥឡូវយើងប្រយ័ត្នតែកើតអត់កើតបាក់កភ្លើងនៅខាត់ស្វែងទៀតនៅចិត្តហ្នឹងមែនទេបើយើងឡើងទៅហើយជិះមរុះហើយបាទគាត់អីចាកាន់កភ្លើងបរោយអូខេឥឡូវយើងកាន់កភ្លើងនេះមកចំអាយ៉ាអាយ៉ាអាយ៉ាអឺតោះអឺអឺសាមអើយអឺណែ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 អឺតែភ្លើងបុកងាប់បរោយឆប់វិញអត់មានឲ្យសញ្ញាទេបែអឺប្រវ៉ាមុំមុំប្រូស្អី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 ងាប់អស់ហ្នឹងមិនទុកទេចុះណែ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 ចំអង្គទៅឈឹងចឹងអីសាមបដ ாய் សាមបដ ாய் អឺអីចំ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 លយមែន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 ចំចំអីអាយបាញ់ចិត្តបានសម្រាប់អីបាញ់វាយចិត្តបានសម្រាប់មានអ្នកមកអញ្ចឹងគឺស្តាមមកអឺចុះចុះចុះងាប់អីអឺឡើងលើវិញឡើងលើវិញចុះហេសាមអឺបោះយោអាតែភ្លើងនៅក្រោមចេញមកអូនចេញមកចុះមកក្រោមមកខ្លាំងអីក្បាញ់គុណស្អីនោះកាលឡើងចឹងឡើងមកលើវិញបាទហ៎ទៅក្រោមវិញទៅលើវិញលើវិញអឺបងយកបុកទៀតបរោយអូចប់ហើយអ្នកនរអឺហែងវាតាមកម្មពីអីមកអឺចប់ហើយចប់ហើយចប់ហើយចប់ចូលអឺទ្វារប៉ុណ្ណឹងអត់បើកចូលទេបរោយបរោហ្នឹងឡើងមកលើមកចូលមកនេះសាមមកដល់មានស្អីរស់ទៀតនោះស្អីឯងស្អីឯងអូងាប់ទៀតហើយអឺឆប់អើអឺទៅតាមងទៅអីខ្លាំងហើយប្រូស្អីខ្លាំងហ្នឹងក៏ខ្លាំងចាំមើលមើលវាក្រោយប្រូឯងអត់រស់ទេអូខេនិយាយទៅលេងវាទៀតអូខេឥឡូវគឺថាចាប់បានគូទៀតបាទគឺថាខ្មែរយើងទៀតហើយចាំមើលប្រូខ្ញុំសងសឹកវគ្គនេះដឹងតែចាញ់ទៀតបាទអូខេអ្នកនរនេះចាំមើលបងប្អូនគ្នាគឺថាការប្រកួតកំពុងតែរៀបចំទៀតហើយតោះដល់ម៉ោង10នាទីហើយបាទកបិតគឺ
នៅគៀនយើងហើយហើយអំបោះមួយទៀតនៅខាងឆ្វេងតែយើងកបិតវិញល្អជាងតែអំបោះវាអាចបាយបានឆ្ងាយប៉ុន្តែខ្លាចថាវាអត់មានសិទ្ធិភាពបានល្អអីចាកំភ្លើងជិះអឺអេរត់មករោសក្តីស្លាប់ត្មងបាទគឺថាអាហ្នឹងយើងខ្លះហានជ្រុលបាទផលិតផលខ្លះហានជ្រុលអាយ៉ាយ៉ាយ៉ាអស៊ូបួយខ្ញុំសុំទៅកំភ្លើងហ្នឹងបាទមិនថាពេញចិត្តទេបាញ់យកលេខបាទអាយ៉ាយ៉ាសួរសួរមកហើយបាទអីមកទៅអីមកទៅអីហ៎ចុះ3មកវិញអូខេឥឡូវយើងកន្លងកន្លងមើលតិចបាទអាយ៉ាអាយ៉ាអស់ទៅទុកចិត្តមកអឺអឺបោយោអាយ៉ាផត់អីស្អីស្អីអីអញ្ញាងាប់តែលោហើយងាប់តែលោហើយសឹកបួតិចសឹកបួតិចឡើងមកលើវិញគេសឹកកភ្លើងឯងមានតែអើយមានតែថៅទេបអញ្ញាសួរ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 ចូលមកចេញមកចេញមកចេញមកខណាខណីប្រូអីអឺឡើងលើវិញហោះមកលើទៀតអាយ៉ាចាំដល់ទីតាំងឥឡូវជិះចេញវិញបាទកន្លែងនេះអត់សូវស្រួលមកណាភ្លើងក៏ភ្លើងមានបញ្ហាដែរបាទអាយ៉ាចាំគេពងវាយគ្នាតាមើលជិះអីប៉ណ្ណឹងចាញ់គេវិញអឺអើបើថាជួចចុះចុះខំហ្មងតោះអឺហកលើមានអាវុធអត់មានអាវុធអត់ទៅរមអាវុធសិនហកមានទៀតសាមដែរតើមានតានេះយើងយូរហ្នឹងទៅតោះតោះអីយ៉ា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 ខ្លាំងប្រូអីយ៉ាអាយប៊ីងាប់ទៀតមិញបោះយោតោះហកឡើងអីយ៉ាយូយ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 ងាប់ញុំហើយងាប់ញុំហើយចុះទៅក្រងវាកើតនេះអីអីអីខ្លាំងមែនអឺសាមមកដល់អាកាអាការរូបវិធីវិធីឡើងឡើងមកលើវិញឡើងមកលើវិញអីចុះអីសាមមែនអូងាប់អត់ហើយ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 អឺអើយសាមមកដល់ហោះមកលើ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 ចុះនេះតាមអីទៀតវិញអូនេះអានេះតែតាមហ្មងកាប់ជួយម៉ែឡោះអានេះដល់កោប្រូអីអាចជួយចុងក្រោយផងចប់អឺអាអើយវាថាគ្នាពុំថាចាប់អឺមាននេះវាទៅឯងបាទស្លាប់ឯងយូរត្មងបាទអូយដល់កោអ្នកនរគ្នាតោះយើងទៅលេងវគ្គទៀតយកដល់កមកអ្នកនរគ្នាវល់ខ្ញុំដល់ពេលខ្ញុំវល់តែមកអីអូខេអូវគ្គនេះឆាប់ចេញលឿនណាពួកអីឆាប់តែចាប់គូបានពួកអីយើងលេងពេលយប់គឺមានអ្នកលេងច្រើនហើយយើងលេងគឺ4នាក់ហ្មងអូខេឥឡូវយើងចាំនាទីទៅសិនអូខេកំភ្លើងមកយើងនឹងជិតហ្នឹងហើយ
តតប្រធានការប្រធានការយើង Let's go អូខេរោខ្លាំងចូលមកបាទខ្ញុំមានកំភ្លើងបាទអត់អន់មកនេះណាគេខ្លាំងចូលមកអីយ៉ាចំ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 អ៊ីអ៊ីខ្លាំងមែនខ្លាំងមែនអ៊ីអត់អន់ទេណាប្រូណែណែណែស្អីចាំយកទៀតទៅចុះអាមកយ៉ៃអាមកយ៉ៃអាមកយ៉ៃហ៎អានេះឆក់មែនអ៊ីអ៊ីស្តាមមកដល់អឺចប់ហើយចប់ហើយអឺអឺអឺអាអាយោអាយោអាយោអូជឺខ្ញុំយកបានទៀតបាយកាប់កាប់ណាអូយងាប់ហើយណាលេងមិនសិនងោងទៀតអីណាតោះនេះអរុយអរុយហើយកុំលេងបានតែស្នាប់ដៃកុំមកចង់បាទចោលម៉ែរអរុយជាតិហ្នឹងទៅវិញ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 មានប៉ាយអត់មានប៉ាយអត់អឺចេះហាប់អើអូខេមកលើនេះវិញសុបួរសុបួរប្រោអញសាយអឺងប់មែនទៀតហើយទៀតហើយតាមមើលចុះមកតាមមកវិញហក់ចុះមកនេះបានដាវកាប់ឯងយោមកវិញអើអើដាក់រើប្រោកិច្ចម្នេះសិនអាកើតទេអូខេអូខេបានកាភ្លើងមួយបាទអស់ឈាមមកលេងហើយតម្រត់ទៅបានអស់អស់ឈាមអស់ឈាមមកលេងមកហូចនិយាយជាប់មកទៀតចេះអឺហើយទៅបានកាភ្លើងឯងអត់មែនចប់អត់ហើយចប់អត់ហើយចប់អត់ហើយអឺអើងាប់ប្រោយអើយងាប់ទៀតហើយខ្ញុំអើឈ្នះទៀតហើយអូខេខ្ញុំស៊ីបានប្រហែលអ្នកដែរ3អ្នកដែរអូខេអញ្ចឹងហីខ្ញុំអត់សូវយល់ដែរតោះទៅទៀតតោះ let's go អីអីមកទៅមកទៅអីចុងអីខ្លាំងណាស់ខ្លាំងប្រូអីខ្ញុំវាយឲ្យតើមិនវាយខ្ញុំវិញអីងាប់អត់ហើយអត់រួចតែមើលហក់ទៅសិនណាអឺទៅឈើម៉ែអឺហក់មកលើនេះអមេកានអីនេះអាណាអាណាអឺមកប្រូពួកឯងមកខ្លាំងមកបាទខ្ញុំមានអានេះមួយបាទទុកចាត់ការពួកឯងហ្នឹងអូខេដបងអត់យូរឯងអីយ៉ាអង្គឡៃដែរអង្គឡៃឡើយអូខេកុំអូខេញាប់ពេកបាទអឺជួយឯងមានហ៊ឹមសាមមកដល់អត់មែនអឺអានេះវាតាមវាឯងហក់រួចហក់មិនរួចហ្មងបាទអូយដល់កមកដេកពេកត្រង់អឺបើនៅទល់ហ្នឹងហក់ក៏មិនរួចដែរចាំតាមមកដល់អឺចប់ហើយអ្នកនេះខ្ញុំមកងប់ឥឡូវហ្នឹងហាក់មិនរួចទេបើលេងតែវីដេអូចឹងត្មងអឺមកខាងនេះវិញមកលោតលោតលោតប្រូលោតលោតលោតយ៉ាងទុកអេអាលីអាលោតទៅមកដល់បង
អូខេនៅវីដេអូនេះមានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដាននៅវីដេអូនេះជួបខ្ញុំបាននៅវីដេអូក្រោយៗទីបាទសូមអរគុណ